ប្រពន្ធតំណឹងតម្រូវការប្រេងអន្តរជាតិក៏ដូចជាអូស្ម័នអន្តរជាតិនៅក្នុងប្រទេសកម្ពុជាបើតាមការបញ្ជាក់របស់មន្ត្រីជំនាញបានអដឹងថា ប្រទេសកម្ពុជានៅក្នុងពេលបច្ចុប្បន្ននេះដំណើរការប្រ ap រាស់ប្រេងឥន្ធនៈនិងឧស្ម័នឥន្ធនៈគ្រប់ប្រភេទគឺប្រមាណ7លានលីត្រនៅក្នុងមួយថ្ងៃមួយថ្ងៃទ្វីបត្បិតតែការផ្គត់ផ្គង់ថយចុះដោយសារតែបញ្ហារដ្ឋបាលសកល COVID-19 យ៉ាងក្តៅលោកដំថេងអគ្គនាយករងនៃអគ្គនាយកដ្ឋានការប្រេងប្រ ap រាស់កិច្ចការប្រកួតប្រជែងនៅមੰក្រាបការខ្លែកម្លំរបស់ក្រសួងពាណិជ្ជកម្មបានវិដំណ ্লাই នៅថ្ងៃទី7ខែតុលាថាសប្តាហ៍នេះត្រូវការប្រ ap រាស់ប្រេងឥន្ធនៈនិងឧស្ម័នឥន្ធនៈបានការឡើង គូអាកតសម្គាល់ពលគឺកម្ពុជាមានដំណើរការប្រើប្រាស់7លានលីត្រក្នុងមួយថ្ងៃក្នុងក្របខណ្ឌទូទាំងប្រទេសនៅក្នុងវគ្គផ្សព្វផ្សាយស្ដីពីការយល់ដឹងអំពីក្រមសានៅច្បាប់ស្ដីពីកិច្ចការពីអ្នកប្រើប្រាស់និងប័ណ្ណបញ្ញត្តិពាក់ព័ន្ធនឹងការធ្វើអភិជីវកម្មផលិតផលប្រៃឥនធនៈនៅកម្ពុជាលោកដំថេងបានបានបញ្ចាំថាតបិតទៅការផ្គត់ផ្គង់ថយចុះព្រោះតែវិបត្តិជំងឺ COVID-19 យ៉ាងណាក៏ដោយក៏ដំណើរការប្រើប្រាស់ប្រេងនៅតែការឡើងដដាលនៅក្នុងរយៈពេលចុងក្រោយនេះ បកកិច្ចការចំណាយវិញគឺប្រជាប្រដ្ឋកម្ពុជាម្នាក់ត្រូវចាយថវិកា1600រៀលក្នុងមួយថ្ងៃដើម្បីទិញប្រេងឥន្ធនៈយកមកប្រើប្រាស់ហើយកាត់ជាមួយឆ្នាំកម្ពុជាចំណាយថវិកាជាង2000លានដុល្លារសម្រាប់ការនាំចូលប្រេងឥន្ធនៈពីបរទេសលោកបន្ទោថាវិស័យផ្គត់ផ្គង់ប្រេងនៅកម្ពុជាពឹងផ្អែកទាំងស្រុងពីការនាំចូលពីប្រទេសដទៃដូច្នេះស្ថានីយប្រេងឥន្ធនៈដែលបម្រើដល់សេចក្តីត្រូវការរបស់អ្នកប្រើប្រាស់ទាំងអស់ក៏មានការកាលាងជាបន្តបន្ទាប់ មិនថាតែនៅក្នុងរេខធនីភំពេញឬតាមបណ្ដាខេត្តនោះទេដើម្បីធានាបាននៅភាពជឿជាក់របស់អ្នកប្រាស្រ័យចំពោះគុតកងព្រែកអន្តរជាតិក្រសួងពាណិជ្ជកម្មផ្ដោតទៅលើការជំរុញដល់អ្នកវិនិយោគត្រូវអនុវត្តវិធានការគ្រប់គ្រងយ៉ាងតឹងរ៉ឹងបំផុតជាពិសេសការត្រួតពិនិត្យការគុតកងកន្លែងស្ដុកទុកការដេកចិញ្ចួនការចែកចែកនឹងការប្រាស្រ័យប្រេងនឹងអូស្មန်គ្រប់ប្រភេទគឺជាកលការរួមលោកទូសវ័តដែលជាអភិបាលរងខេត្តកកង់បានលើកឡើងដែរថា វិស័យគ្រប់គ្រងប្រៃអន្តណេកនៅកម្ពុជាបានដើតទួនេតិជាច្បាប់នៅក្នុងការគ្រប់គ្រងដល់ការអភិវឌ្ឍសេដ្ឋកិច្ចរាប់ចាប់ពីវិស័យកសកម្មឧស្សាហកម្មពាណិជ្ជកម្មនិងប្រដ្ឋានជាដើម ដែលជាអធិបុរដល់ជីវភាពប្រុសនៅព្រមទាំងសកលមាលភាពរបស់ប្រជាប្រទូទៅទោះបីជាបែបនេះក្តីលោកអភិបាលរងខេត្តកោះកុងក៏បានលើកទឹកចិត្តដល់មន្ត្រីជំនាញដាច់ខាតយកចិត្តទុកដាក់តបស្កាត់និងបង្ក្រាបឱ្យបានទាន់ពេលវេលាចំពោះសកម្មភាពល្មើសទាំងឡាយណាដែលធ្វើឱ្យប៉ះពាល់ផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចនិងសុវត្ថិភាពរបស់ប្រជាពលរដ្ឋ បានបង្ការនឹងការចោះត្រួតពិនិត្យពីនិតតាមដាននៅតាមស្ថានីយ៍ប្រេងឬក៏ដេប៉ូចាយចាយនៅតាមទីផ្សារនៅក្នុងខេត្តសំដៅលុបបំបត្តិផលិតផលខ្លាញ់មិនឡំគុណភាពនិងបរិមាណចាត្រង់ចំណុចនេះនេះខ្ញុំចាំបានថាកន្លោមកនៅក្នុងក្របខណ្ឌខេត្តមណ្ឌលគិរីនៅលោកសំញចាគឺមានដេប៉ូមួយដែលគេបានរកឃើញថាបានលក់នៅប្រេងមិនគ្រប់លីត្រជូនទៅដល់អតិថិជនហើយខាងមន្ត្រីជំនាញក៏ចាត់ការទៅតាមនីតិវិធីច្បាប់ឬក៏មានការចុះកេសនិយារវាងអ្នកលក់ ដែលបានលម្អើតឹងច្បាប់នៃបានកំណត់នោះហើយជាមួយនឹងមន្ត្រីជំនាញបញ្ជាក់ថាតម្រូវការទីផ្សារចាប់ប្រិញ្ញតេញគឺមានការការឡើងដដដែលបើទោះបីជាបញ្ហាជាមួយរដ្ឋបាលសកលដោយកន្លងមកប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានយកចិត្តទុកដាក់អំពីចំណុចនេះដែរក៏បានស្នើទៅដល់ម្ចាស់ស្ថានីយប្រិញ្ញតេញទាំងអស់លក់ដំឡៃមួយដែលទៀត ចានៅក្នុងអំឡុងពេលដែលកម្ពុជាក៏ដូចជាប្រជារដ្ឋកម្ពុជារងផលប៉ះពាល់ពីបញ្ហាជំងឺ COVID-19 អញ្ចឹងអាចចូលរួមមួយផ្នែកដែរនៅក្នុងការចំណាយបានតិចចាស់ចំណេញបានតិចដែរសម្រាប់ការចំណាយកាត់បន្ថយការចំណាយចាកាត់បន្ថយការចំណាយទៅលើប្រេនតនៈដែលជាតម្រូវការចាំបាច់ប្រចាំថ្ងៃនោះចាមិនមែនតែមណ្ឌលគិរីទេនៅខាងកំពង់ធំក៏ដូចជាបੰដាខេត្តផ្សេងក៏ធ្លាប់មានដែរបាទកើតករណីមកចាស់ហាងប្រេនតនៈខ្លះអញ្ចឹងមានករណីអញ្ចេះទៀតមកដល់សួរតបងឡានបងចាំចា សាំងធម្មតាឬក៏ចាក់សុភែអញ្ចឹងណាចាមែនសុភែណាយើងយើងប្រាប់ថាយើងប្រាប់ថាសុភែហ่ะយើងប្រាប់ថាចាក់សុភែមកចាដល់ពេលចាក់ចូលទៅក្នុងសាំងធម្មតាហ្នឹងបាទបាទថាកាក់បន្លំណាបន្លំសាំងសុភែមួយសាំងធម្មតាក៏មានដែរជាទូទៅសាំងសុភែហ្នឹងគឺវាតម្លៃងាយលើសាំងធម្មតាហ្នឹងចាវាខ្លាំងចំហេះខ្លាំងជាងអញ្ចឹងទៅចាវាខ្លាំងជាងអីអញ្ចឹងទៅបាទរហូតដល់មានកលែងក라서សាំងខ្លះ បាទធ្វើបានរកឃើញថាសាងចាក់ម្លិត្រដល់ទៅ3ជំនាញទៅវាស់ទៅអត់មានឃើញបានម្លិត្រទេបាទស្ទើមុខស្ទើក្រយបាទស្ទើរៀងច្រើនដែរហ្នឹងចាអឺ អតីតជនមួយចំនួនណាគាត់គាត់មានការចាប់អារម្មណ៍ឲ្យយោជិតទុដាក់ខ្ពួរមែនតែនចំពោះការប្រាប្រាស់ប្រេងសាំងរបស់រថយន្តរបស់ខ្លួនឬក៏ម៉ូតូអីជាដើមពេលខ្លះគាត់បានផ្ទឹមផ្ទាត់តាមរយៈកុងទ័រអីចឹងទៅគាត់និយាយថាចាក់10លីត្រពីរថ្ងៃមុនបានប្រមាណ50គីឡូម៉ែត្រដល់ពេលក្រោយមកបានតែ40គីឡូម៉ែត្រអញ្ចឹងគាត់មានការសង្ស័យហ៎អញ្ចឹងគាត់អាចផ្លាស់ប្ដូរកំណត់របស់ខ្លួនប្រាប្រាស់សាំងនៅស្ថានីយ៍ប្រេងអ៊ីនធឺណិតផ្សេងបាទចា៎បាទអញ្ចឹងយើងឃើញថា ប៉ុន្តែបើក្រុមហ៊ុនសាំងគេល្បីល្បីគឺថាគេស្តង់ដារបស់គេល្អបាទប្រតិបត្តិការនៅកម្ពុជាយូរឆ្នាំច្រើនឆ្នាំហើយគឺថាវាស្តង់ដារបស់គាត់ល្អគាត់មានការគោរពតាមបទបញ្ញត្តិហើយក៏ទទួលបានការទុកចិត្តពីអ្នកប្រើប្រាស់យានចំនិះដែរអញ្ចឹងតាមការពិតនៅពេលបច្ចុប្បន្នយើងឃើញថាចំនួនយានចំនិះនៅកម្ពុជាមានការកើនឡើងច្រើនទាំងម៉ូតូទាំងរថយន្តអញ្ចឹងដំណើរការនៃការប្រើប្រាស់ប្រដីសាំងក៏វាមានការកើនឡើងដែរមករយៈនេះយើងឃើញថាសាំងដូចជាមិនមានបញ្ហាតម្លៃដូចថ្លៃអីប្រហែលទេបាទមកវិក ក டை បារំរឿងខូវីដខ្លាំងលើភពលោកយើងឃើញថាសាងធ្លាក់ដល់ខ្ទង់រង2500កាលនោះបាទក្នុងរង2500ប៉ុន្តែឥឡូវនេះដូចជាឡើងមកវិញក្នុងរងខ្ទង់3000ឬក៏លើ3000តិចតួចបាទឬក៏អាចក្រុំ3000តិចឬក៏ក្នុងរងហ្នឹងបានន័យថាក្នុងរងមកជុំវិញ3000ហ្នឹងតែអ្នកជនបើយើងចាក់នៅក្នុងតំបន់ប្រជាជនសាងរៀងខ្លាយទារីដែលចាក់បារំខ្លាយហ្នឹង បាទយើងចាក់នៅក្នុងតំបន់ប្រជាជនបើសិនជាយើងចាក់ក្នុងរាជធានីហ្មងសាងរៀងថ្លៃតិចតែបើថាយើងចេញពីតំបន់ប្រជាជនក្រុងទៅថាយើងចុះខេតណាយើងចាក់តាមពាក្យកដារផ្លូវឃើញមានការាសាំងអីតាមផ្លូវមានដេប៉ូអីចឹងណាឃើញសាងរៀងធូលថ្លៃជាងតែដេប៉ូហ្នឹងដូចជាមានដាក់ឈ្មោះ ជាមួយនឹងក្រុមហ៊ុនធំធំដែរបាទមានមានកាលនេះខ្ញុំចាំមិនដែរលោកសំរិទ្ធមានបានសាស្ត្រខ្ញុំចាក់អារម្មណ៍អញ្ចឹងខ្ញុំអត់ដឹងថាយ៉ាងម៉េចដែរគាត់ថាខ្ញុំចាក់អារម្មណ៍ថាបើលើម្ដុំពិប្រជុំជននោះបើសិនបងប្អូនជើញទៅខេត្តបងប្អូននឹងខ្លះអាចបានចាក់សាងពីក្នុងពីភ្នំពេញទៅឲ្យទេគាត់ទៅតាមផ្លូវមិនគាត់ចាក់គាត់ជិះពីក្រុងរីឆ្ងាយទៀតព្រោះថាឆ្ងាយពីទីប្រជុំជនគាត់ជិះឈប់ដើម្បីខានពេលអីចឹងទៅបាទគាត់ឆ្ងាយពីទីប្រជុំជនជិះឆ្ងាយ ផ to <laughs> <here>. ុតពីប្រជុំជឿយើងចុះហូចបន្តិចនេះខ្ញុំចាក់បារាំមួយដែរហ្មងនេះតើអត់តាន់អត់តាន់នឹកឃើញណាដោយសារតែខ្ញុំធ្លាប់ចាក់អសាំងកាលឯស្ថានីយ៍ប្រិញ្ញតនៈប៉ុន្តែมันជិធំดុំអីទេគឺប៉ុន្តែដាក់ដាក់ឈ្មោះក្រុមហ៊ុនធំមួយដែរនៅក្នុងប្រទេសកម្ពុជាប៉ុន្តែតម្លៃវិញធូរថ្លៃដោយលោកសំៀងបានលើកឡើងចឹងហើយខ្ញុំក៏ចោតសួរថាអពូមេកូសាំងវិញធូរថ្លៃជាងគេចឹងគាត់ថាសាំងហ្នឹងบ่ក្រុមហ៊ុនទេบ่ក្រុមហ៊ុនទេប៉ុន្តែគាត់លក់តម្លៃសាំងបោក ខ្ញុំមកដល់តែគាត់មានឯយ៉ាងម៉េចឲ្យខ្ញុំប្រញាប់ទៅក៏ខ្ញុំចាក់ចេញពីកន្លែងស្ថានីយ៍ប្រិញ្ញធានហ្នឹងទៅតែគាត់ថានេះជាស្ដែងគឺឃើញអ៊ីចឹងមែនបងប្អូនចែកអញ្ជើញអាសានអញ្ជើញចុះខេតប្រកាសជាដឹងថាចាក់នៅក្នុងក្រុងកាស្រាំងតែមួយ brand តែមួយប៉ុន្តែតម្លៃរៀងខុសគ្នាបន្តិចនៅឆ្ងាយទីប្រជាជនសាំងរៀងធូនៅក្នុងទីប្រជាជនសាំងរៀងឡាងហ្នឹងជាទូទៅឃើញអញ្ចឹងបាទតាមផ្លូវណាចាវីអាចមានចំណុចមួយដែលគាត់គាត់ថាបើសិនជាគាត់ដាក់តម្លៃរៀងធូជាងគេទៅអាចនឹង អត់ដឹងថាយ៉ាងម៉េចទេដែលសั่งដូចគ្នាហើយគាត់បជាថាសั่งហ្នឹងគុណភាពដូចគ្នាក្រុមហ៊ុនតែមួយប៉ុន្តែតម្លៃរៀងធូរអត់ដឹងថាគុណភាព សាំងនឹងវាដូចគេដែលអត់ឬក៏យ៉ាងម៉េចគាត់មានយុទ្ធសាស្ត្រទីផ្សារបែបណាដែរមែនទេដូចគ្នាដែរថាក្រុមហ៊ុនមួយមួយមិននឹងឲ្យបើសិនជាធីរីនៅតាមរសនៅតាមផ្លូវជាលេខ4នៅកដាលផ្លូវឆ្ងាយពីក្រុងអញ្ចឹងដល់ពេលធីរីត្រូវការបើករក្សាសាងមួយត្រូវការ brand គឺថាក្រុមហ៊ុនគឺគេរក្សាសាង brand របស់គេនឹងបាទគេអត់ឲ្យមាន coach ឈ្មោះដល់គេទេបាទអញ្ចឹងទំងំទៅអាចយកឈ្មោះ brand របស់គេមួយយកមកបាទតែគេមានការគិតគូរអញ្ចឹងអឺ អង្គការញាតិចៃកទេសខាងគ្នាអ្នកលក់សាំងតើសំខាន់សូមឲ្យអ្នកលក់សាំងទាំងអស់គោរពតាមបទប្បញ្ញត្តិខាងដូចជាមានឋានឯបានត្រឹមត្រូវបាទស្របពេលដែលប្រជាប្រតកម្ពុជានៅលើការប្រាប្រាស់នៅប្រេងសាំងខ្ពស់ហើយហុំដល់ពេលនេះអត់មានឃើញទៅបងប្អូនយើងណារអ៊ូទាំរឿងំឡាយតិចទេថាបាទតែរាជរដ្ឋាភិបាលបានជួយមកផ្នែកឬការទប់ំឡាយសាំងនេះបាទមិនអស់មានការឡាងខ្ពស់ពេកទេស្របពេលដែលកម្ពុជានៅតែមានការនាំចូលប្រេងសាំងពីក្រៅប្រទេសយើងអត់ទាន់អាចផលិតប្រេងសាំងចាក់ដល់ខ្លួនឯងបាន